សូមជូនរឿងនេះឬព្រមលិខិតភាគទី1វាចារស្មីទំនួញស្នេហាមិនខុសពីសំឡេងវាយូឡុងដែលកំពុងតែកូតនៅលើកំពូលភ្នំឡាយសំបីតែព្រះសូរិយាក៏មិនព្រមរះមកបំភ្លឺលោកនាពេលដែលសត្វនិកោមានទុកសោកនេះដែរភ្លើងស្នេហ៍យុវវ័យពិតជាក្តៅខ្លាំងមែនតែក៏មិនអាចជំនះនឹងវាសនាដែលព្រមលិខិតលោកបានប្រទានមកដែរមានស្នេហាគឺមិនខុសពីយកប្រាណទៅប្រឡែងលេងនឹងលបែងមរណៈឡើយអ្នកណាតែហ៊ានលោកគឺត្រូវតែរលាកដោយមិនអាចគេចរួចបានជាដាច់ខាតមានជីវិតគឺមានបញ្ហាបង្កើតក្តីស្នេហាតែងតែមានឧបសគ្គមករារាំងជានិច្ចចុះហេតុអ្វីក៏ម្នាក់ម្នាក់ចូលចិត្តយកល្បែងនេះមកលេងម្ល៉េះគឺមិនមែនដូច្នោះទេទាំងនេះជាកត្តាធម្មជាតិដែលព្រះលោកប្រទានមកហើយត្រូវតែមានស្នេហាជាចាំបាច់សម្រាប់សត្វលោកទូទៅតែពេលនេះស្នេហាវាបានក្លាយទៅជារលកសមុទ្រដែលមិនចេះស្ងប់បានឡើយអោភូមិធំជំរំស្នេហ៍អើយហេតុអីក៏ពេលនេះមិនឃើញម្ចាស់ស្នេហ៍របស់ខ្ញុំអញ្ចឹងតើនាងទៅដល់ណាហើយក្រែងអ្នកនេះហើយឬដែលជាសាក្សីរវាងយើងទាំងពីរនោះចុះពេលនេះហេតុអីក៏អ្នកនៅស្ងៀមទៅវិញអ្នកពិតជាគ្មានធម៌មេត្តាដល់សត្វលោកមែនវត្តនគរសាងស្នេហ៍ភក្តីពេលនេះបាត់ស្រីរៀមសានទុក្ខាបើមិនបានអូនបងស៊ូមរណាព្រោះតែស្នេហារូបពីចិត្តមួយបងអនុសាវរីមានមួយគ្មានពីរបងសុកចិត្តកសៃសូមអូនវិលវិញមកណាចរណៃបងរងចាំថ្លៃវិលមករកបងសូមឲ្យស្នេហភក្តីនៅតែមានចំណិចក្នុងដួងចិត្តរបស់យើងទាំងពីរបើរកគ្មានអូនបីដូចជាក្បួនដែលគ្មានច្រវាយ៉ាងដូច្នោះដែរអោវត្តនគរបាជ័យអើយមានតែអ្នកហើយដែលបានដឹងរឿងរបស់ខ្ញុំតើអ្នកអាចបំភ្លេចខ្ញុំដែរមែនទេមាសស្នេហ៍បងអើយសម្បត្តិនៅក្រោមដើមចម្ប៉ានាមាត់ស្រះនិស័យពិតជាមិនអាចធ្វើឲ្យបងបំភ្លេចបានឡើយតើអូននៅទីណាវិលវិញមកអូនវិលវិញមកអូនបងនៅរង់ចាំអូនរហូតដល់តែថ្ងៃអស្ដង្គតរលត់ចោលទ្វីបលោកនេះទៅទើបបងអស់ចិត្តសូមឲ្យស្នេហ៍ពិតស្ថិតនៅក្នុងបេះដូងអូននិងបងជារៀងរហូតលោះអវសាននៃជីវិតយើងទាំងពីរដែលបានលាចាកលោកនេះទៅហើយព្រោះតែព្រះអាទិទេពលោកមិនប្រណីដល់ក្តីស្នេហ៍យើងស្មោះអស់ពីដួងចិត្តឡើយអ្នកនិពន្ធតមនីស្មីកំឡោះជនបទធម្មជាតិនៅពេលព្រឹកព្រលឹមញញឹមសែនស្រស់ក៏ប៉ុន្តែនៅចាញ់សម្រាប់បផាព្រៃភ្នំដែលកំពុងតែចោលកាន់ពីដៅក្រអូបឈ្ងុយឈ្ងប់មើលលើភូមិរបស់ប្រជាពលរដ្ឋដែលសង់នៅតាមជម្រាលភ្នំតូចមួយដែលមើលទៅគួរឲ្យគយគន់រមិចរមិលមើលណាស់នៅតាមកូនខ្ទមសង់រកេរកូតនីមួយនីមួយទោះបីជាមានសភាពតូចទាបយ៉ាងណាក៏ដោយតែបើប្រៀបធៀបទៅគឺមិនខុសពីរមណីយដ្ឋានមួយសម្រាប់អ្នកធ្វើដំណើរឬក៏អ្នកទេសចរចូលចិត្តមកលំហែអារម្មណ៍ដែរបើយើងក៏លេចមើលទៅមាត់ទ្វាររបងខាងមុខកូនផ្ទះដ៏តូចមួយសង់នៅក្នុងដីចំការលំអតដោយដើមឈើហូបផ្លែជាច្រើននោះវិញយុវកំឡោះម្នាក់ដឹកម៉ូតូដើរចូលមកក្នុងសម្លៀកបំពាក់ជាសិស្សសាលាបោះជំហានមួយមួយចូលទៅក្នុងផ្ទះដោយស្ងៀមស្ងាត់ព្រមជាមួយនឹងសម្លេងស្អកស្អក
របស់ស្ត្រីចំណាស់ម្នាក់ក្នុងវ័យប្រមាណជា50ប្លាយឆ្នាំស្រីឡើងមង្គលកូនទៅនៅមកពីណាហ្នឹងកំឡោះសង្ហាមានដេត្រាមុតស្រួចជារមោះសែនសំនិងបបោមាត់ព្រែកថ្ពាល់ខូចទាំងសងខាងមើលទៅពិតជាកំពូលបរោះដែលមានមន្តស្នេហ៍ចំពោះនារីនារីមែននរៈសម្លឹងមើលទៅមេត្តាបន្តិចទើបស្រដីឡើងមួយមួយបានម៉ែកូនទៅនាំមកពីផ្ទះរបស់លោកពូសម្រេចអ្នកមីងជាមេត្តាមើលមកកូនហើយក៏វិក្បាលបន្តិចនឹងកូនឯងប្រហែលជាទៅរកមាលាទៀតហើយមែនទេអ្នកកំឡោះអន់មុខចុះពោលទាំងរដាររដប់អឺបាទអឺកូនពិតជាទៅរកញ៉ាំមែនណាម៉ែហឹមមកកូនកូនម៉ែមិនដែលថាអីចំពោះរឿងកូនជាមួយនឹងក្មួយមាលាទេតែកូនអើយយើងត្រូវតែដឹងថាសេចក្តីរាប់អាននេះឲ្យវាមានដែនកំណត់ច្បាស់លាស់ផងធ្វើយ៉ាងណាកុំឲ្យវាហួសព្រំដែនពេកណាកូនគ្រួសាររបស់លោកសម្រាប់គេស្រឡាញ់ចូលចិត្តនឹងគ្រួសារយើងមែនក៏ដោយតែកូនត្រូវចេះបែងចែកថាកូនជាប្រុសឯមេលៀននឹងជាស្រីធ្វើយ៉ាងណាកុំឲ្យញាតិមិត្តគេមើលមកវាពុំសមនាំឲ្យមានផលរមាស់ទៅថ្ងៃក្រោយណាកូនមង្គលដាក់ខ្លួនអង្គុយចុះចិត្តមេដាមិនស្រដីអ្វីទាំងអស់គេស្ដាប់ពីហេតុផលដែលមេដាអ្នកនិយាយមកពិតជាត្រឹមត្រូវណាស់តែធ្វើម៉េចបើរូបគេជាមួយនឹងមេលាបានរាប់អានដាក់ចិត្តស្រឡាញ់គ្នាតាំងពីនៅកុមារភាពមកម្ល៉េះគេមិនអាចឃ្លាតពីញ៉ាំងបានឡើយព្រោះតែម្ដាយរបស់អ្នកធ្លាប់ជួយបីបាច់ថែរក្សាស្រស់ស្រីមេលាតាំងពីពេលដែលញ៉ាំងនៅតូចតូចមកម្ល៉េះរនាំងវណ្ណៈវាមានព្រំដែនមែនតែចំពោះលោកសម្រាប់និងលោកស្រីជាភរិយាវិញមិនដែលបាននឹកគិតទៅដល់ភាពទាំងនោះម្ដងណាឡើយគឺក្រុមគ្រួសារលោកពេញចិត្តនិងចរិតថ្លៃថ្នូររបស់អ្នកប្រុសយើងណាស់ម្ល៉ោះហើយទោះបីជានរៈចង់ទៅដល់លេងនៅទីណាជាមួយនឹងមេលាកូនស្រីគាត់ក៏ដោយក៏លោកមិនដែលមានការរារាំងអ្វីបន្តិចសោះឡើយគឺតែងតែឲ្យមេលានាងទៅជាមួយនឹងកំឡោះមង្គលយើងជានិច្ចស្បៃរត្រីខ្មៅងងឹតកំពុងតែលាតសន្ធឹងយ៉ាងវែងអន្លាយគ្របដណ្ដប់មកលើផែនពុទ្ធសាធារទាំងមូលឲ្យមានសភាពងឹតស្លុបស្ទើរតែសម្លឹងអ្វីមិនឃើញឡើយសំឡេងបាណកៈសត្វស្រែកយំអឹងកងឡើងរំពងពេញដងព្រៃដែលពេលថ្មនេះបជាកសិករទាំងឡាយកំពុងតែនិន្ទ្រាលងលក់អស់ទៅហើយប្លែកអីតែអ្នកកំឡោះយើងគេគេងមិនលក់សោះវាយោកំពូលភ្នំបក់មករំភើយរំភើយសែនត្រជាក់តិចតិចផាត់លើផ្ទៃមុខរបស់នរៈដែលកំពុងតែអង្គុយមណិតអារម្មណ៍នៅលើក្រែក្រំបលប់ស្វាយខាងក្រៅផ្ទះសម្លឹងមើលទៅពន្លឺច័ន្ទដែលមានតែមួយចំណិតតូចរះអមទៅដោយដួងតារាព្រិចព្រិចព្រោះជាខែរនោចមិនសូវមានពន្លឺល្អទេមេលាឆ្នាំនេះអូនប្លែកណាស់អូនពិតជាបផាយជើងភ្នំដែលបងមិនងាយបានជួបប្រទះមែនអូនស្អាតណាស់មាលាតើបងមានវាសនាអាចជួងបេះផ្ការបស់អូនបានដែរឬទេបងដឹងហើយថាបងជាណានាមកពីណាតែបងមិនអាចរស់នៅដោយគ្មានអូនបានទេមាត់ស្រះដែលយើងធ្លាប់តែសាសងគ្នាវាមិនអាចធ្វើឲ្យបងបំភ្លេចរូបអូនបានឡើយតែបងក្រណាស់ឋានៈវណ្ណៈរបស់យើងទាំងពីរខុសគ្នាដូចមេឃនឹងដីតើស្រីយល់ដល់ជម្រៅចិត្តរបស់បងដែរឬទេខ្យល់ត្រជាក់កាន់តែបក់ហើយផាត់មកត្រជាក់ឡើងត្រជាក់ឡើងលើផ្ទៃមុខរបស់អ្នកកំឡោះយើងទៅហើយយឹបយន់កាន់តែជ្រៅបន្តិចដែរមង្គលស្ងាបហោមហោមហាក់បីដូចជាភាពងក់ងុយទាំងនេះកំពុងតែចូលមកទន្ទ្រានលើរាងកាយរបស់គេហើយ
អ្នកប្រុសងើបឡើងបោះចំហៀនចូលទៅក្នុងបន្ទប់ទាំងកាយវិការទន់ល្វើយដាក់ខ្លួនទៅលើគ្រែសំងំគេងយ៉ាងលក់ស្កប់ស្កល់សំឡេងឆ្កែតិចលាន់ឮល្វើយល្វើយនៅឯព្រៃឯនាយជាមួយនឹងសូរស័ព្ទមនងាវទឹកជោបញ្ជាក់ឲ្យយើងដឹងថាពាក់កណ្ដាលអាត្រាទៅហើយមើលចុះអ្នកកំឡោះយើងគេងលក់ស្រួលណាស់ភ្នែករបស់គេបិទជិតមែនតែទឹកមុខនៅតែដកជាប់នៅភាពស្មុគស្មាញមិនរលុបបាត់សោះឡើយទាំងនេះមកតែពីអារម្មណ៍របស់អ្នកចេះតែនឹកគិតទៅដល់ស្រស់ស្រីមេលាដែលគេមិនអាចបំភ្លេចបានព្រះអាទិត្យធ្វើដំណើរគូចរទៅតាមសូរិយគតិបន្តិចម្ដងបន្តិចម្ដងជារៀងរាល់វិនាទីការប្រឡងយកសញ្ញាបត្របាក់ដប់របស់កំឡោះមង្គលយើងក៏បានទទួលលទ្ធផលល្អជាទីគាប់ចិត្តប្រសើរចំពោះគេដែរថ្ងៃនេះស្រស់ស្រីមីលាតែងកាយយ៉ាងស្អាតសោភានៅរោងចាំអ្នកប្រុសយើងដែលត្រូវមកទទួលញ៉ាំងយកតាដាលេងដើម្បីអបអរដល់ការប្រឡងជាប់របស់គេក្នុងវ័យ16ឆ្នាំស្រស់ស្រីនាងពិតជាមានសម្រស់ស្អាតមែនថ្វីត្បិតតែនាងរស់នៅតាមខេត្តតែស្រីនាងតាក់តែងកាយមិនចាញ់នារីទីក្រុងប៉ុន្មានទេកៅពិតជាស្អាតកម្ររកស្រីមកប្រដូចបានមែនជាងកេះរាំងសាឡូនសំនឹងដងខ្លួនមូខ្លំត្រគាកសាយជាមួយនឹងកេសាស្រីទម្លាក់មកលើខ្នងឡើងខ្មៅក្រឹបមេលៀនយ៉ាងស្អាតណាស់ស្អាតទាល់តែអ្នកផងទាំងឡាយអត់ត្រមស្រឡាញ់មិនបាននេត្រាទាំងគូខ្មៅយងដូចនិលទាំងក្របពេលដែលស្រីបើកសម្លឹងចំកាណាវាអាចទម្លុះបេះដូងមនុស្សប្រុសឲ្យទូលទុនមរកស្រីដែលជិះមិនរួចមើលហើយមើលទៀតពិតជាមិនចេះចិនណៃមែនស្រីពិតជាបវរកញ្ញាចុះមកពីឋានសួគ៌មែនភាពញញឹមរបស់ស្រីបានបង្កប់នៅសោភ័ណ្ឌមួយដែលជាស្នាមញញឹមពីកំណើតសំនឹងបបោមាត់ដូចក្លែបក្រួយផងតើល្អតាច់អីឆ្នាំនេះស្រីពិតជាបផាកំពុងពេញទៅដោយលំអងមែនសំឡេងម៉ូតូរបស់អ្នកប្រុសកំឡោះបានមកឈប់ចំពីមុខផ្ទះសង់តែមិនទាន់ផងមាននាវាបោះចំហៀនចេញមកក្រៅយ៉ាងលឿនជាមួយនឹងវាចាដល់ពីរស់រំដំមកកាន់អ្នកប្រុសយើងអូបងមង្គលមកដល់ហើយចាំមួយផ្លែតសិនណាបងអូនចូលទៅយកចង្ហាន់ទុកប្រគេនលោកសិនលោកស្រីសោយនឹងដើរចេញមកសាច់ញញឹមទៅកាន់មង្គលរួចងាកមកស្រដីជាមួយនឹងបត្រីឆាប់ឡើងទៅកូនស្រីកុំឲ្យថ្ងៃពេកណាមង្គលគេមកដល់យូរហើយកូនឯងនេះនៅតែរេរ៉មិនដឹងជាស្អីទេក្រែងថាកូនចាំគេមួយព្រឹកហើយមែនទេមង្គលសាច់ញញឹមព្រមទាំងឮសូរវាចារបស់ស្រស់ស្រីមកលើទៅកាន់មាតានាងវិញទាំងអៀនព្រៀនមិនដឹងជាស្អីទេម៉ាក់ចេះតែថាហើយកូនទៅតែតែងខ្លួនមុននេះបន្តិចទេតាក្រោយពីរៀបចំប្រដាប្រដានឹងចានស្រាក់សម្រាប់យកមកហូបទៅប្រគេនលោករួចហើយតាំងពីកាយយ៉ានាំគ្នាឡើងម៉ូតូចេញទៅជាបន្ទាន់នៅក្រមកសែភ្នែករបស់អ្នកមានគុណទាំងពីរដែលតាមមើលទៅកូនស្រីរហូតទាល់តែបាត់ស្រមោលទៅនឹងចុងប្រឹក្សាអោមេលីនាងពិតជាស្រស់មែនស្រីស្លៀកខោកបួយត្រឹមកំភួនជើងជាមួយនឹងអាវយឺតពណ៌លឿងខ្ចីរឹបរាងបញ្ចេញដើមទ្រូងគួរឲ្យប៉ែតៃណាស់ពិតជាបវរកញ្ញាកំពុងចាមែនចេញផុតពីទីរួមខេត្តបន្តិចអ្នកប្រុសយើងក៏បត់ទៅតាមផ្លូវលំគ្រូក្រហមឆ្ពោះទៅកាន់វត្តនគរបាជ័យដែលអ្នកស្រុកកំពង់ចាមតែងតែហៅថាវត្តនគរព្រោះទីនោះមានអាកាសធាតុនិងម្លប់ឈើត្រជាក់ពិតជាទីមនោរម៉ែនមង្គលលួចមើលស្រស់ស្រីតាមកញ្ចក់ម៉ូតូទាំងវាចាឡើងមាលាអូនខឹងនឹងបងមែនទេបានជាមិនវត្តក៏អ្វីសោះអញ្ចឹង
អត់ទេបងអូនមានខឹងនឹងបងឯណានិយាយអញ្ចឹងបងធ្លាប់ទៅលេងវត្តនគរនឹងដែរទេពេលដែលលីសូសំណួររបស់ស្រស់ស្រីសួរមកកាន់គេយ៉ាងនេះអ្នកកំឡោះយើងក៏តបទៅនាងវិញភ្លាមបងធ្លាប់មកម្ដងម្ដងដែរតែដូចជាមិនសូវសប្បាយសោះហេតុអីទៅបងមង្គលបានជាបងនិយាយថាមិនសប្បាយទៅវិញអញ្ចឹងតាមខ្ញុំមើលតែទឹកមុខរបស់បងដូចជាស្រងូតស្រងាត់ដល់ហើយខ្ញុំដូចជាឆ្ងល់ណាស់តើបងមានរឿងអីមែនទេសម្ដីដ៏ស្រទន់របស់ស្រីដែលបញ្ចេញមកធ្វើឲ្យអ្នកកំឡោះសាច់ញញឹមមុននឹងឆ្លើយតបទៅនាងវិញមេលានិយាយបែបនេះចេះតែបានហើយតើមនុស្សណាទៅដែលចេះតែសប្បាយរីករាយរហូតនោះសប្បាយវាជាគូនឹងទុក្ខរឿងទាំងឡាយមិនដែលប្រកដីនោះទេមេលាការពិតមនុស្សយើងម្នាក់ម្នាក់ដែលកើតមកលើលោកនេះហើយតែងតែមានទុក្ខមានសោកជាធម្មតាទេណាចំណែកបងវិញក៏វាមិនខុសពីអ្នកទាំងនោះដែរបងសប្បាយព្រោះបងបានប្រឡងជាប់តែបងកើតទុក្ខព្រោះតែស្រស់ស្រីកាត់ប្រយោគអ្នកប្រុសយ៉ាងលឿនបងពិបាកចិត្តក្នុងរឿងមិនបានរៀនបន្តនោះមែនទេមិនមែនទេមេលាបងមិនបានគិតទៅលើរឿងនឹងឡើយគឺបងពិបាកចិត្តរឿងផ្សេងទៅវិញអូនមិនបាច់ចង់ដឹងធ្វើអីទេស្រស់ស្រីសួររបៀបភ្ញាក់បងគិតពីរឿងអីទៅឬមួយក៏បងគិតថាបងនិងខ្ញុំវានរៈនៅស្ងៀមស្រស់ស្រីវាចាបន្ថែមទៀតមេលាយល់ហើយការពិតបងមង្គលពិបាកចិត្តពីរឿងរនាំងវណ្ណៈបងនិយាយមកមើលតើពិតមែនទេមង្គលនៅស្ងៀមមិនវាចាអ្វីទាំងអស់មានអ្វីតបទៅវិញយ៉ាងរហ័សតាមពិតបងខ្លាចគ្មានលុយបន្តការសិក្សាទៀតមែនទេបើបងចង់រៀនតទៅមុខទៀតលោកប៉ានិងម៉ាក់ប្រកាសជាមិនចំទាស់នឹងបំណងរបស់បងឡើយលោកទាំងពីរឆ្លាញ់រាប់អានបងណាស់បងមិនបាច់ព្រួយបារម្ភពីរឿងនេះទេមេលាបងមិនមែនព្រួយពីរឿងនេះទេគឺបងព្រួយពីរឿងផ្សេងទៅវិញទេតាស្រស់ស្រីសួររបៀបភ្ញាក់បងព្រួយពីរឿងក្រនោះមែនទេមង្គលសាច់តិចតិចទាំងរលាស់សម្ដីទៅវិញប្រហែលជាត្រូវដែរទៀតហ្នឹងពុទ្ធោអើយបងមង្គលទ្រព្យសម្បត្តិកើតក្រោយទេតាបើបងមានវិជ្ជាខ្ពង់ខ្ពស់ទៅមុខនោះវាពិតជាមិនចេះខ្វះឡើយហឹមស្អប់បងឯងណាចូលចិត្តតែនិយាយរវើរវាយផ្ដេសផ្ដាសមេលានិយាយទាំងលូដៃក្តិចចង្កេះគេតិចតិចមង្គលស្រែកធ្ងោទាំងសាច់ញញឹមអូយបងនិយាយពិតមែនណាមេលាបងដឹងថាសពថ្ងៃនេះប្រុសប្រុសនៅក្នុងខេត្តយើងទាំងមូលគេកំពុងតែជ្រួលច្បល់ចង់បានរូបអូនយកមកធ្វើជាគូគ្រងគ្រប់គ្រប់គ្នាក្រែងអូនដឹងដែរតាមែនទេមេលានៅស្ងៀមមិនស្រដីអ្វីទាំងអស់នាងកំពុងតែត្រេះរិះពីពាក្យសម្ដីដែលប្រុសប្រានបាននិយាយមកទាំងប៉ុន្មាននេះគឺជាការពិតណាស់តែនាងមិនដែរបានគិតទៅដល់អ្វីដែលផ្ទុយពីដួងចិត្តរបស់នាងកំពុងតែគួយត្របាញ់រិចដោះដាលយ៉ាងចម្លែកទៅលើប្រុសកល្យាណនោះឡើយវាចាបែបអស់សង្ឃឹមរបស់គេធ្វើឲ្យស្រីនឹងនឹកអាណិតគេព្រួយព្រោះនរៈយើងជាមនុស្សមួយរូបប្រកបទៅដោយឧត្តមគតិខ្ពស់ណាស់កំឡោះពិតជាពំហ៊ានលួចស្រឡាញ់យ៉ាងឡាយដោយសារតែការរាប់អានរវាងក្រុមគ្រួសារគេទាំងពីរនេះមង្គលលួចមើលតាមកញ្ចក់ម៉ូតូឃើញស្រីនឹងអោនមុខចុះមីលីអូនខាងនឹងបងមែនទេបងសុំទោសនឹងពាក្យស្គាំឆ្កងរបស់បងដែលបាននិយាយមកទាំងនេះស្រស់ស្រីនឹងឆ្លើយទៅវិញមួយមួយខ្ញុំមិនខឹងនឹងបងទេបងឈប់និយាយទៀតតែយើងមកដល់វត្តហើយយកចង្ហាន់ទៅប្រគេនលោករួចចាំយើងទៅលេងមាត់ស្រះណាបងនរៈងក់ក្បាលជំនួសចម្លាយអ្នកកំឡោះដឹកម៉ូតូយកទៅផ្ញើទុកនៅជិតសាលារៀនរួចហើយគេក៏មិនដាល់គ្នាចូលទៅខាងក្នុងមេលាសួរ
ទៅអ្នកកំឡោះទាំងងឹងឆ្ងល់ដូចជាមិនសូវមានមនុស្សមកលេងសោះអញ្ចឹងបងមង្គលឬមួយក៏ពួកគេទៅលេងនៅឯណាអស់ទេដឹងមង្គលធ្វើមុខញឹមញឹមតបទៅកាន់ស្រីវិញគេចូលទៅខាងក្នុងតាំងពីព្រឹកអស់ទៅហើយនិយាយបែបនេះអូនមីលៀមើលទៅទឹកស្រះនោះណោះមានទឹកថ្លាឆ្វង់ណាស់មាននាវាងាកមើលទៅតាមចង្អុលដៃរបស់ប្រុសកំឡោះល្អមែនបងពិតជាល្អមែនតែម្ដងហើយស្រះទឹកនៅចិត្តប្រសាទអញ្ចឹងពិតជាទីមនោរម្យណាស់មើលទៅលំថ្លាឆ្វេងគួរឲ្យចង់ងូតដល់ហើយមីលៀដឹងទេថាចិន្តាដែលចុះទៅក្នុងស្រះទឹកនេះមិនមែនធ្វើពីបេតុងនោះឡើយគឺជាថ្មភក់ដែលគេរៀបចំឡើងតាំងពីពេលចាប់ផ្ដើមកសាងប្រាសាទនេះមកម្ល៉េះមេលៀបើកភ្នែកធំធំមើលទៅកាំចិន្តាដែលគេសម្រាប់ចុះទៅក្នុងទឹកស្រះនេះបានន័យថាសត្វតាជាវត្ថុបរានកម្ររកបានណាស់មែនទេបងមង្គលពិតជាដោយសម្ដីរបស់មេលៀមែនហើយព្រះសូរិយាកំពុងយាងចូលទៅពូនក្នុងស្រទាប់សក្បុសដើម្បីទុកឲ្យផែនដីឋិតនៅក្នុងសភាពសានស្រទន់ត្រជាក់លៃឡំតដោយចំនួនរបស់ព្រះពាយដែលមិនប្រងើយកន្តាយក្នុងពេលចូលឆ្នាំថ្មីនេះមករបស់អង្អែលអស់ធម្មជាតិមនុស្សគ្រប់រូបឲ្យទទួលនូវសុភមង្គលមួយថ្មីសម្រាប់ជីវិតតទៅមុខទៀតពីជីវិតនាំគ្នាដាស់ចុះទៅក្នុងសាលាសំណាក់មួយដែលឋិតនៅក្រមដើមពោធិព្រឹក្សដ៏មានមលប់ត្រឹងត្រឆៃគួរជាទីជ្រកកោននៃពួកបាសាបស័យទាំងឡាយឆោមនិវលចោលនេត្រាមើលតដាមរុក្ខជាតិនានាដែលដុះនៅក្នុងទីប្រាសាទយ៉ាងសែនផ្សាននៅចិត្តនោះដាមក្រវ៉ាន់រំដួលនិងដាមឈើដតៃទៀតដុះលូតប៉ុណ្ណឹងគ្នាខ្ពស់លុលៃទម្លាក់វល់រយិញរយងដែលមានស្លឹកចាស់ទុំជ្រុះក្រោមក្រាលពេះពេញធរណីលៃឡំតដៃសំឡេងបាសាបាសីស្រែកច្រៀងខ្ញៀវខ្ញាជាមួយនឹងក្លិនផ្ការំដួលចោលកែនពីដៅក្រអូបឈ្ងុយឈ្ងប់រសាទៅតាមខ្យល់ចំនួនបក់មករំភើយរំភើយពិតជាទីត្រេកត្រាលមែនអោវត្តនគរអើយខ្ញុំមិននឹកស្មានថាអ្នកមានបង្កប់នៅសម្រស់ដ៏ស្រស់ត្រកាលយ៉ាងនេះសោះអ្នកពិតជាឋានតោះសិតដ៏ល្អមិនងាយនឹងជួបប្រទះមែនទេសភាពទាំងឡាយពិតជាល្អគាប់ចិត្តចំពោះអ្នកទេសចរទាំងឡាយណាស់ខ្ញុំពិតជាមិនអាចបំភ្លេចអ្នកបានឡើយឈំយងឈរផ្អែកនិងបង្កាន់ដៃសាលាសំណាក់គយគុណទៅគ្រប់ទិសទីអារម្មណ៍ស្រីហាក់ដូចជារីករាយយ៉ាងចម្លែកណាស់កែភ្នែកស្រីសម្លឹងមើលទៅវិមានសួននេះជាមួយនឹងបបោមាត់ហាកំរើកតិចតិចបងមង្គលប្រសាទក្នុងព្រៃព្រឹក្សាអញ្ចឹងមើលទៅដូចជាគួរឲ្យស្រណោះស្រណោតណាស់ខ្ញុំមិនដែលបានដឹងថាទីនេះគឺជាឋានតោះសិតយ៉ាងនេះទេបងមើលចុះមានទាំងសាលាសំណាក់ទៀតមិនខុសពីរឿងព្រៃនិទានដែលមានព្រះរាជវាំងផុសនៅកណ្ដាលព្រៃយ៉ាងដូច្នោះដែរមែនទេបងអ្នកងក់ក្បាលហើយមើលទៅមុខស្រីវិចាមួយមួយមាលាចូលចិត្តទីនេះណាស់មែនទេមិនត្រឹមតែចូលចិត្តទេមាលាចង់មករស់នៅទីនេះទៀតណាបងមង្គលមង្គលសាយស្ងួតធីតាភ្នាក់ព្រឹកហេតុអីក៏បងមង្គលសាយទៅវិញតើខ្ញុំនិយាយនេះខុសមែនទេអ្នកកំឡោះបញ្ចេញស្នាមញញឹមយ៉ាងមានន័យតបទៅកាន់ស្រីស្រស់យើងវិញមិនមែនអញ្ចឹងទេការពិតបងអាចស្មានដឹងថាមាលាមានចំណូលចិត្តក៏មិនខុសពីបងដែរនៅពេលណាដែលយើងដឹងថាយើងមានអារម្មណ៍មិនសូវល្អឬក៏មានរឿងអ្វីមួយនោះនៅទីនេះពិតជាអាចបន្ធូរបន្ថយដួងចិត្តរបស់យើងឲ្យវិលមករកភាពរីករាយបានដោយសារតែនៅទីនេះមានចម្រៀងនៃសត្វបក្សាបក្សីជួយបំពេកម្ដរនៅក្នុងអារម្មណ៍របស់យើងលាងជម្រះនៅមន្ទិលទាំងឡាយបាន
សំបីតដើមអំពិលក៏មានស្លឹកខៀវស្រងាត់ផ្ទាំងថ្មតូចធំពណ៌ខៀវក្រមៅដោយសារតែមានស្លែកាន់ដប់សិបឆ្នាំគូផ្សំនឹងបផារីស្គូស្គីចម្រោះពណ៌ស្រស់ត្រកាលនោះបងជឿថាកង្វល់ពិតជាជះចែងឆ្ងាយពីរូបយើងជាមិនខានអ្នកពេលណាដែលយើងបានស្ដាប់នៅចម្រៀងនៃវត្ថុទាំងនេះណាអូនមេលា